ឆ្នាំ8ខែខ្មែរអើយ20ថ្ងៃគួងបនក្បត់ចម្រៃប្រឡាយពួចសាំងជាតិអើយប្រជាជនខ្មែររងទុក្ខចំបានទុក្ខមហាធំធេងកម្មវាចាំងវាបាញ់ប្រហាខ្មែរអើយរងខ្លោចសាប្រហាសំឡាប់ជីវិជាង3លានអ្នកខ្មែរស្លាប់គ្រប់ទីខ្មែរគ្រប់ស្រុកភូមិវត្តទីសូមទេវតាខ្មែរអើយខ្មែរមិនយូរទេខ្មែរផុតពីក្តីទុក្ខព្រួយទឹកពណែកប្រជារងរងវេទនាហូរញ័ររញជួយទេវតាជួយខ្មែរអើយ7មាំងវីរៈយុទ្ធជនអង្អាចក្លាហានកំចាត់បនសមានរំដោះទឹកដីខែប្រាសម្ដេចហ៊ុនសែនគឺជាទេវតាជាមាតាបិតាមា
ាជនជួយសង្គ្រោះខ្មែរតន់រស្មីចែងចាំងដូចពេជ្រឥឡូវខ្មែររួមសុខសានជានិច្ចគោរពចងចាំ